إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله أرسله الله بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون بقون روم جملة تقاشي تيرمان ខ្លាចចោះចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យពិតប្រកបនៃការខ្លាចខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាគ្រប់ពេលវេលាគ្រប់ទីកន្លែងនិងគ្រប់កាលៈទេសៈទាំងអស់នៅក្នុងចំណុចដែលបញ្ជាក់ថាយើងខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបញ្ជាក់ថាយើងតក្វាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះគឺការថែរក្សាអាម៉ាណាគឺការថែរក្សានូវភាពស្មោះត្រង់បើទោះជានៅកន្លែងណាក៏ដោយនៅទីណាក៏ដោយចំពោះបុគ្គលប្រភេទណាក៏ដោយយើងត្រូវតែមានភាពស្មោះត្រង់យើងត្រូវតែបំពេញតាមអ្វីដែលយើងបាននិយាយគ្នាតាមអ្វីដែលយើងបានសន្យាគ្នាដែលយើងហៅថាអាម៉ាណាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានថាអ៊ីនណឡោះយ៉ាមូរគុំអាន់ទូអ៊ដុលអាម៉ានាតអ៊ីឡាអាលីហាមានន័យថាបិទប្រកបណាស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអល់ឡោះជាម្ចាស់បានប្រាពួកអ្នកទាំងអស់គ្នាឲ្យបំពេញអាម៉ានាឲ្យបំពេញនូវសេចក្តីទុកចិត្តទៅចំពោះអ្នកដែលបានផ្ដល់សេចក្តីទុកចិត្តដល់អ្នកប្រសិនបើយើងបានសន្យាអ្វីមួយយើងត្រូវតែបំពេញតាមសន្យាប្រសិនបើយើងនិយាយអ្វីមួយយើងត្រូវតែធ្វើដូចអ្វីដែលយើងបាននិយាយប្រសិនបើយើងជំពាក់គេយើងត្រូវតែសងទៅគេវិញយើងសន្យាគេថាសងថ្ងៃណាយើងត្រូវសងគេថ្ងៃនោះវិញបើមិនដូច្នោះទេយើងនឹងខ្លាចទៅជាអ្នកដែលក្បត់អាម៉ាណាអ្នកដែលក្បត់នៅសេចក្តីទុកចិត្តអ្នកដែលមិនមានភាពស្មោះត្រង់ហើយបានន័យថាយើងបានធ្វើផ្ទុយពីអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាប្រើហើយដូច្នេះខ្ញុំសូមរំលឹកដល់ខ្លួនខ្ញុំផ្ទាល់ហើយរំលឹកដល់បងប្អូនទាំងអស់គ្នាត្រូវថែរក្សាឲ្យបានជាប់ជួននៅអាម៉ាណានៅសេចក្តីទុកចិត្តដល់សក្តិទុកចិត្តលើគ្នាទៅវិញទៅមកត្រូវស្មោះត្រង់ជាមួយគ្នានឹងគ្នា
នៅក្នុងហាឌីសសុហីប៊ូខារីនិងមូស្លីមណាប៊ីយើងមូហាម៉ាត់សាឡឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំបានលើកសាច់រឿងមួយដែលបានកើតឡើងនៅសម័យមុននៅចំណងកូនចៅនៃអំបូរអ៊ីស្រាអែលដែលបញ្ជាក់អំពីអាម៉ាណាបញ្ជាក់អំពីភាពស្មោះត្រង់ដែលនៅក្នុងសេចក្តីរាយការណ៍នោះបញ្ជាក់ថាមានបុរសម្នាក់បានទិញដីអំពីបុរសម្នាក់ទៀតបន្ទាប់ពីខ្លាចជាកម្មសិទ្ធិរបស់គាត់ហើយគាត់ក៏ប្រទះឃើញកំណប់នៅក្នុងដីនោះដែលសត្វតែជាមាសនៅពេលនោះគាត់បានដឹងថាអ្វីដែលគាត់ទិញអ្វីដែលសន្យាគ្នាក្នុងកិច្ចសន្យាទិញដោនោះគឺទិញតែដីទេមិនបានទិញមាសដែលនៅក្នុងដីនោះទេបុរសនោះក៏បានយកមកប្រគល់ឲ្យម្ចាស់ដីដើមវិញបុរសម្ចាស់ដីដើមនោះគាត់បាននិយាយថាខ្ញុំបានលក់ឲ្យអ្នកទាំងដីទាំងអ្វីទាំងអស់ដែលនៅក្នុងដីនេះបញ្ជាក់ពីភាពស្មោះត្រង់របស់គាត់ទាំងពីរនាក់បានន័យថាអ្វីដែលគាត់បានចរចាគ្នាពេលដែលទិញលក់អ្វីដែលគាត់បានចោះកិច្ចព្រមព្រៀងជាមួយគ្នាអ្វីដែលគាត់បានចោះកិច្ចសន្យាទិញលក់ជាមួយគ្នានោះគឺត្រឹមតែដីប៉ុណ្ណោះក៏ប៉ុន្តែអ្នកទី1អ្នកដែលទិញគាត់ថាគាត់ទិញតែដីបើឡែកអ្នកដែលលក់គាត់ថាគាត់លក់ទាំងអស់ដូច្នេះហើយគាត់បានមានការខ្វែងយោបល់គ្នាមានការជជែកគ្នាអ្នកទាំងពីរអ្នកនោះដោយសារតែភាពស្មោះត្រង់របស់គាត់ទាំងពីរគាត់មិនចង់បាននៅទ្រព្យសម្បត្តិដ៏តិចតួចនេះទេគាត់ក៏បានទៅរកហាកឹមដើម្បីកាត់សេចក្តីទៅរកអ្នកដែលអាចវិនិច្ឆ័យក្តីរបស់គាត់ទាំងពីរអ្នកបាននៅពេលហកម្មនោះឬក៏អ្នកដែលកាត់សេចក្តីនោះនៅពេលដែលគាត់ដឹងសាច់រឿងអំពីអ្នកទាំងពីរហើយគឺអ្នកទាំងពីរមិនបានដណ្ដើមគ្នាដើម្បីធ្វើជាម្ចាស់កម្មសិទ្ធិនៃមាសនោះទេក៏ប៉ុន្តែដណ្ដើមគ្នាថាខ្ញុំមិនមែនជាម្ចាស់កម្មសិទ្ធិនៃមាសនោះទេហើយដូច្នោះដោយបញ្ញាដោយភាពឆ្លាតវៃរបស់អ្នកកាត់សេចក្តីនោះគាត់ក៏បានរកដំណោះស្រាយដ៏ល្អមួយសម្រាប់ពួកគាត់ទាំងពីរគាត់បានសួរថាតើអ្នកទាំងពីរនាក់មានកូនចៅដែរឬទេអ្នកទី1ក៏បានឆ្លើយថាខ្ញុំមានកូនប្រុសម្នាក់ហើយអ្នកទី2គាត់ក៏បានឆ្លើយថាខ្ញុំមានកូនស្រីម្នាក់នៅពេលនោះអ្នកដែលកាត់សេចក្តីនោះគាត់ក៏បានឲ្យយោបល់ថាចូលអ្នកទាំងពីររៀបការកូនរបស់អ្នកទាំងពីរឲ្យគ្នាទៅហើយយកទ្រព្យសម្បត្តិដែលអ្នកទទួលបាននេះទ្រព្យសម្បត្តិដែលអ្នករកឃើញនៅក្នុងដីនេះហើយរៀបដើម្បីចំណាយនៅលើការរៀបការទាំងពីរអ្នកទាំងពីរនោះទៅហើយទ្រព្យសម្បត្តិដែលសល់ទាំងប្រមាណអ្នកធ្វើសតកោចោះនៅក្នុងសាច់រឿងនេះបង្ហាញអំពីភាពស្មោះត្រង់បង្ហាញអំពីការថែរក្សាអាម៉ាណាអ្នកទី1ដែលជាអ្នកទិញគាត់អាចយកទ្រព្យសម្បត្តិដែលគាត់ទទួលបានយកទ្រព្យសម្បត្តិដែលគាត់រកឃើញនៅក្នុងដីរបស់គាត់នៅលើដីរបស់គាត់ដោយមិនមានអ្នកណាមករារាំងគាត់ទេ
ក៏ប៉ុន្តែដោយសារតែគាត់ដឹងថានោះមិនមែនជាទ្រព្យរបស់គាត់ដោយឡែកម្ចាស់ដីគាត់ក៏អាចទាមទារយកមកវិញបានដែរក៏ប៉ុន្តែគាត់ដឹងថានោះមិនមែនជាទ្រព្យរបស់គាត់គាត់មិនសមនឹងទទួលបានទ្រព្យសម្បត្តិនោះទេនេះហើយគឺជាភាពស្មោះត្រង់ដែលពិតប្រាកដហើយដូច្នេះខ្ញុំសូមរំលឹកដល់ខ្លួនខ្ញុំម្ដងទៀតហើយនឹងរំលឹកដល់បងប្អូនទាំងអស់ត្រូវខ្លាចទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាអពិតប្រកបនៃការខ្លាចយើងមិនត្រូវទាមទារនៅអ្វីដែលមិនមែនជាកម្មសិទ្ធិរបស់យើងនៅអ្វីដែលយើងមិនសមនឹងទទួលដូចនេះដែរអ្នកដែលសមនឹងទទួលអ្នកដែលជាម្ចាស់កម្មសិទ្ធិពិតប្រកបយើងត្រូវតែប្រគល់ឲ្យម្ចាស់ដើមវិញជាចុងក្រោយខ្ញុំសូមឌូអាបួងសួងអពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាចង់អល់បង្ហាញចិត្តរបស់យើងទាំងអស់គ្នាទៅរកផ្លូវដែលត្រឹមត្រូវចង់អល់បង្ហាញចិត្តរបស់យើងទាំងអស់គ្នាឲ្យស្រឡាញ់ការថែរក្សានៅអាម៉ាណាឲ្យមានភាពស្មោះត្រង់ជាពិសេសតកតងនឹងការលក់ដូរប្រសិនបើយើងមិនមានភាពស្មោះត្រង់ទេទ្រព្យសម្បត្តិដែលយើងទទួលបាននោះគឺមិនស្អាតស្អំឡើយប្រសិនបើយើងមិនមានភាពស្មោះត្រង់ទេទ្រព្យសម្បត្តិដែលយើងទទួលបាននឹងមិនមានបរិកាត់អំពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡានោះឡើយអកូលកូលីហាដាវ៉ាស្តាហ្វីរុលឡោះលីវ៉ាលាគុំវ៉ាលីសាអ៊ីលមុស្លីមីនមីនគុលលីដំហ្វាស្តាហ្វីរូអ៊ីនណូហ៊ូវ៉ាលហ្គាហ្វូរុរ-រ៉ហ៊ីមالحمد لله الحمد لله على إحسانه والشكر له على توفيقه وامتنانه وأشهد أن لا إله إلا الله وحده لا شريك له تعظيما لشأنه وأشهد أن محمدا عبده ورسوله الداعي إلى رضوانه اللهم صل وسلم وبارك على عبدك ورسولك محمد وعلى آله وصحبه أجمعين أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون بامبول ទាំងអស់ខ្លាចចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាគ្រប់ពេលវេលាគ្រប់ទីកន្លែងនិងគ្រប់កាលៈទេសៈទាំងអស់ខ្ញុំសូមរំលឹកដល់បងប្អូនទាំងអស់គ្នានៅពាក្យសម្ដីមួយអាលីប៊ីនអាប៊ីតាលីបរ៉ាឌីយ៉ាឡោះអានហូដែលជាខាលីហ្វាទី4គាត់បាននិយាយថាអ៊ីរតាហាឡាតិឌុនយ៉ាមុតប៊ីរ៉ាវ៉រតាវ៉រហាឡាតិលវ៉រហាឡាតិលអាខិរ៉ាទូមុកប៊ីឡាមានន័យថាលោកីនេះកំពុងតែធ្វើដំណើរបែរខ្នងដាក់យើងបានន័យថាវានឹងកាន់តែទៅមុខកាន់តែឆ្ងាយពីយើងដល់ឡែកអាខិរ៉ាកំពុងតែធ្វើដំណើរមករកយើងយើងកំពុងតែធ្វើដំណើរចាកចេញពីលោកីហើយទាំងលោកីទាំងអាខិរ៉ាគឺសត្វតែមានកូនចៅសត្វតែមានអ្នកតាមសត្វតែមានខ្ញុំកញ្ចះហើយដូច្នេះគាត់បានផ្ដាំថាចូលពួកអ្នកធ្វើជាកូនចៅធ្វើជាខ្ញុំបំរើរបស់អាខិរ៉ាចូលពួកអ្នកកំធ្វើជាកូនចៅកំធ្វើជាខ្ញុំបំរើរបស់ទុនយ៉ា
រយៈពេលនៃទុនយ៉ានេះខ្លីណាស់ក៏ប៉ុន្តែរយៈពេលដែលយើងនៅគង់វង្សជាអមតៈគឺរយៈពេលដែលយើងនឹងនៅថ្ងៃអាខិរ័តអ៊ុមាររ៉ាឌីយ៉ាឡោះអាន់ហូក៏បានមានប្រសាសន៍ថាចូលអ្នករស់នៅក្នុងទុនយ៉ាប្រៀបដូចជាអ្នកធ្វើដំណើរបានន័យថាយើងនៅលោកីនេះយើងត្រូវធ្វើខ្លួនប្រៀបដូចជាអ្នកធ្វើដំណើរយើងដឹងហើយថាអ្នកធ្វើដំណើរគាត់ដឹងថាទីកន្លែងពិតប្រាកដគឺមិនមែននៅលើផ្លូវដែលគាត់កំពុងធ្វើដំណើរនោះទេក៏ប៉ុន្តែគាត់គ្រាន់តែត្រៀមស្បៀងដើម្បីគ្រប់គ្រាន់ក្នុងការធ្វើដំណើររបស់គាត់ទៅដល់គោលដៅដែលពិតប្រាកដនៅក្នុងលោកីនេះគឺជាកន្លែងដែលយើងឆ្លងកាត់ទីលំនៅពិតប្រាកដរបស់យើងគឺថ្ងៃអាខិរ័តដូច្នេះនៅក្នុងលោកីនេះយើងគ្រាន់តែត្រៀមស្បៀងដើម្បីគ្រប់គ្រាន់ក្នុងការធ្វើដំណើរក្នុងការអាចឲ្យយើងទៅដល់គោលដៅរបស់យើងពិតប្រាកដគឺនៅក្នុងថ្ងៃអាខិរ័តយើងមិនបាច់ទាមទារឲ្យលើសពីអ្វីដែលជាតម្រូវការរបស់យើងរហូតដល់យើងខ្លាចទៅជាកូនចៅរបស់ឌុនយ៉ារហូតដល់យើងខ្លាចទៅជាខ្ញុំបំរើរបស់ឌុនយ៉ាយើងហ៊ានធ្វើអ្វីសពគ្រប់បែបយ៉ាងដើម្បីបានទ្រព្យសម្បត្តិនៅក្នុងឌុនយ៉ាយើងហ៊ានបោកប្រាស់យើងហ៊ានភូកកុហកដើម្បីតែទ្រព្យសម្បត្តិនៅក្នុងឌុនយ៉ាហើយដូច្នេះខ្ញុំរំលឹកហើយរំលឹកទៀតសម្រាប់ខ្លួនខ្ញុំផ្ទាល់ហើយនិងបងប្អូនទាំងអស់គ្នាត្រខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាបងប្អូនទាំងអស់រំលឹកជាថ្មីម្ដងទៀតត្រូវបង្កើនការខ្លាចរបស់យើងចំពោះអល់ឡោះបង្កើនការខ្លាចរបស់យើងចំពោះអល់ឡោះតាមរយៈការសូត្រនៅគម្ពីរអាកុរអានបង្កើនការខ្លាចរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាតាមរយៈការហ្គីរនឹកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាតាមរយៈការសំដូអើតើចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាតាមរយៈការសាឡាវ៉ាតទៅលើនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអល់ឡោហ៊ុមម៉ាសលីអាឡាមូហាម៉ាត់វ៉ាអាឡាអាលីមូហាម៉ាត់កាម៉ាសលៃតាអាឡាអ៊ីប្រាហ៊ីមវ៉ាអាឡាអាលីអ៊ីប្រាហ៊ីមអ៊ីននាកាហមីឌុមម៉ាជីដអល់ឡោហ៊ុមម៉ាហ្វ្វិរលិលមូស្លីមីនវ៉ាលមូស្លីម៉ាតវ៉ាលមូមីនីនវ៉ាលមូមីណាតអលអះយ៉ាអ៊ីមិនហ៊ុមវ៉ាលអំវ៉ាតអល់ឡោហ៊ុមម៉ាហ្វ្វិរលានាឌុនូបានាولوالدينا وارحمهم كما ربونا صغارا ربنا لا تزغ قلوبنا بعد إذ هديتنا وهب لنا من لدنك رحمة إنك أنت الوهاب ربنا هب لنا من أزواجنا وذرياتنا قرة أعين واجعلنا للمتقين إماما ربنا آتنا في الدنيا حسنة وفي الآخرة حسنةوقنا عذاب النار ربنا تقبل منا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم إن الله يأمر بالعدل والإحسان وإيتاء ذي القربى وينهى عن الفحشاء والمنكر والبغي يعظكم لعلكم تذكرون ولذكر الله أكبر والله يعلم ما تصنعون